Wipe out. សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំមរុតទៀតហើយថ្ងៃនេះធ្វើការមកលេងហ្គេម Free Fire របស់យើងទៀតហើយដូចអ្នកទាំងអស់គ្នាបានឃើញពីក្បាលវីដេអូអញ្ចឹងគឺវាបាញ់សាហាវណាស់តែសាហាវចូលតែខ្លួនទេឥឡូវយើងបានជួបស៊ីម្នាក់នេះមួយគឺធ្វើការបាញ់ knock មួយឥឡូវយើងធ្វើការផ្ដាច់យកគៀភ្លាមភ្លាមតែម្ដងហើយចា ឥឡូវយើងទៅការបាំងតកក់មួយសិនតើអ្នកទាំងអស់គ្នាសុខសប្បាយទេខ្ញុំសុខក៏មិនសុខទុក្ខក៏មិនសុខគឺដាច់លុយចាយហើយហើយវីដេអូនេះចង់សុំអ្នកទាំងអស់គ្នាសុំអ្នកបន្តិចអ្នកបន្តួចមកតាមសទ្ធាបងប្អូនឲ្យទុករិនដោះទាល់ទៅមួយគ្រាសង្ឃឹមថាអ្នកទាំងអស់គ្នាមិនប្រកាន់ខាងខ្ញុំទៅចោលខ្ញុំសុំនេះព្រោះខ្ញុំសុំទឹករិនលើកទឹកចិត្តដោះតល់មួយគ្រាឥឡូវអត់លុយទេ ឥឡូវយើងនិយាយរឿងតែប៉ុណ្ណឹងហើយយើងមិននិយាយរឿងពីហ្គេមរបស់យើងវិញឥឡូវខ្ញុំទៅបាញ់បានមួយ kill ទៀតហើយធ្វើការផ្ដាច់យក kill ភ្លាមភ្លាមតែម្ដងឥឡូវយើងស៊ីទ្របសិនឃើញលោកបានកំភ្លើងអីប្លែកអាយ៉ាឃើញយើងឃើញមនុស្សជិះឡានទ្របមកអាយ៉ាគេបាញ់អស់ឈាមឥឡូវហើយ knock ឥឡូវហើយយើងធ្វើការធ្វើបាក់ឈាមមួយសិនអាយ៉ាតើ bro ម្នាក់នឹងនៅគៀនណាយ៉ាដាក់ skill អីគេមកដាក់ផ្សៀនឹងមកមិនមានប្រយោជន៍ទេ bro អាយ៉ាបាញ់មករកយើងហើយនៅទីណាអូប្រហែលនៅគៀនដុំថ្មអីចាឥឡូវយើងទស្សនាវីដេអូទាំងអស់គ្នាជាអាយ៉ានៅគៀនណា bro អាយ៉ាឥឡូវយើងនៅរកមិនឃើញទេយើងឃើញតែខាងនោះយើងនៅយើងបាញ់អានោះមួយសិនយ៉ាងម៉េចហើយ ចឹងមិនហើយអាយ៉ាឥឡូវយើងមានអានេះមួយយើងធ្វើការជិះអានេះហោះទៅតែម្ដងហោះទៅបាញ់ bro នឹងតែម្ដង ឥឡូវយើងហោះមកដល់កន្លែងនេះហើយឃើញ bro នឹងនៅគៀនថ្មមែនអាចាបាញ់តកកមួយសិនអាចាហក់មក bro ចេញមក bro អាយ៉ាអាចាឥឡូវយើង knock របស់យើងតែម្ដងយើងទៅកាប់ដាច់យកគេគេភ្លាមភ្លាមតែម្ដងអាយ៉ានេះយើងបាញ់មកពីណាអាយ៉ាអាយ៉ាបាញ់មកពីណាវិញអាយ៉ាបាញ់មកពីណាយ៉ានេះថាការលើកគ្នាមួយសិន Amp up the speed. ចាឥឡូវនៅទីណានេះធ្វើការរត់ចូលកន្លែងដុំថ្មព្រោះទឹកកកមិនអាចទប់ទល់បានទេប្រហែលជានៅលើប៉មនឹងហើយអាយ៉ាបាញ់មកពីក្រោយទៀតអាយ៉ាធ្វើការដាក់ knock ភ្លាមភ្លាមតែម្ដងធ្វើការលើកគ្នាមួយសិន Quadra kill. អាយ៉ាឥឡូវយើងធ្វើការបញ្ចូលឈាមមួយសិនមិនដឹងថានៅទីណាទេអ្នកទាំងអស់គ្នាសង្ឃឹមថាមើលដល់ចប់ទៅចោះព្រោះអីចុងបញ្ចប់គឺល្អមើលខ្លាំងណាស់គឺបាញ់សាហាវយកសាហាវយក Resources here. ចាគ្នាយើង knock ទៀតហើយ knock ទៀតហើយដាច់តែម្ដងគេមិនអាចជួយអ្នកបានទេបាញ់ទីណាធ្វើការក្អាប់អោក្រោះប្របែល4របស់យើងមួយសិនជាមួយនឹង SVD level 99បូកអាយ៉ាมันមាន99បូកទេអាយ៉ាបាញ់គៀនណាអាយ៉ាមកគៀនណាទៅវិញចាដូចឃើញមនុស្សរត់ពីលើភ្នំមកការដាក់ knock តែម្ដងការផ្ដាច់យកគ្នាភ្លាមភ្លាមតែម្ដងអានៅគៀនណាវិញទៅសង្ឃឹមថាអ្នកទាំងអស់គ្នាมันអាចនឹងលើសំឡេងរំខានព្រោះតែអីខ្ញុំផ្ទះខ្ញុំភ្លៀងអាយ៉ានៅគៀនណាបាញ់តកក់មួយសិនមនុស្សនៅលើប៉មនឹងឯងឥឡូវយើងធ្វើការចាំមើលសិន យើងដូចជាឃើញក្បាលអឺតមកយើងធ្វើការដាក់ក្បាលយើងតែម្ដងទៅចាំមើលបាញ់ទៅបែកក្បាលយកតែម្ដងទៅបាញ់ចោលគីឡូចូលក្បាលចូលក្បាលមែនងាប់ហើយនៅលើភ្នំទៀតយ៉ា knock របស់យើងទៀតហើយយើងទទួលបាន5 kill ហើយជាមួយនឹង SVD ជាមួយនឹងស្នប់របស់យើងគឺ M1887 របស់យើងឥឡូវយើងធ្វើការរត់ឡើងទៅលើភ្នំចូលសួនរបស់យើងឥឡូវឥឡូវជួយញ៉ាបាញ់ទៀតទៅហើយកន្លែងហ្នឹងអ្នកទាំងអស់គ្នាខ្ញុំអត់ឃើញមនុស្សនៅគៀនបង្គោលភ្លើងទេឃើញតែនៅលើភ្នំខ្ញុំអត់បានចាប់អារម្មណ៍អត់បានមើលនៅលើមនុស្សនៅគៀលគៀនបង្គោលភ្លើងនោះនេះគៀនបង្គោលភ្លើងឥឡូវគ្នាយើងបាញ់បាច់បាច់បាត់ហើយណានៅនៅបង្គោលភ្លើងណាឥឡូវយើងធ្វើការកាត់មកដល់កន្លែងនេះរត់សុកសុកសុកស្រាប់តែគេបាញ់មកពីខាងក្រោម ឥឡូវយើងអើតមើលសិនផើនៅកន្លែងហ្នឹងហើយឥឡូវយើងឲ្យគ្នាយើងចូលទៅយើង support ពីចម្ងាយសង្ឃឹមអ្នកទាំងអស់គ្នាមិនទៅកាន់ខាងកញ្ចោះព្រោះអីមានសម្លេងរំខានមានសម្លេងទឹកភ្លៀងអាយ៉ាយើងធ្វើការផ្ដាច់ support យើងផ្ដាច់ team តែម្ដងបាទភ្លេងចាប់ដើមធ្លាក់ខ្លាំងទៅហើយខ្លាំងទៅហើយតើអ្នកទាំងអស់គ្នាភ្លៀងទេផ្ទះអ្នកទាំងអស់គ្នាភ្លៀងទេគឺផ្ទះខ្ញុំភ្លៀងតាំងពីម្សិលមិញរហូតដល់ថ្ងៃហ្នឹងគឺ2ថ្ងៃហើយភ្លៀងទាំងយប់ទាំងថ្ងៃតែម្ដងអាយ៉ាយើងមើលដូចឃើញមនុស្សចោលពីលើឆាត់យើងមកបាញ់មិនត្រូវទេចាបាញ់ knock មួយហើយតែយកគៀភ្លាមភ្លាមតែម្ដងអាយ៉ាគ្នារបស់យើងដូចជា knock របស់គេមួយហើយកន្លែងហ្នឹងបាញ់ប៉ុណ្ណឹងហើយនំក៏មិន knock ទៀតធ្វើការបាញ់កក់ជួយគ្នាមួយសិនគ្នាយើង knock តែ2នាក់តែម្ដងឥឡូវយើងធ្វើការលើកគ្នាយើងធ្វើការរត់ចុះរត់ឡើងហើយលោកឃើញមនុស្សអោនងើបអស់ងើប Keep up the speed. នៅគេណាមនុស្សនៅគេណាយ៉ាអត់ឃើញមនុស្សទេអូមនុស្សនៅកន្លែងនោះជួយគ្នាគេធ្វើការបំបែកតកតែម្ដងអាយ៉ាបំបែកតកតែម្ដងនិយាយធ្វើការរត់ទៅនោះឃើញលោកឃើញមនុស្សរត់ទៅនោះចាំមើលយ៉ាងម៉េចដែរយ៉ាដូចជាឃើញមនុស្សមួយយ៉ាអូន knock ហើយតាគ្នាយើងបាញ់ knock ហើយ ឥឡូវយើងធ្វើការមើលទៅលើខាងលោកមានមនុស្សចុះពីលើចុះចុះពីលើឆាត់យើងមែនចុះមកទៅអីកន្លែងហ្នឹង bro យ៉ា knock របស់យើងទៀតហើយយើងទទួលបាន7 kill ហើយកន្លែងហ្នឹងយ៉ាគ្នាយើង knock របស់គេអូមនុស្ស knock គេនៅលើផ្ទះយ៉ាអើតក្បាលមក bro អើតក្បាលមកយ៉ាទទួលបាន9 kill GG តែម្ដង OK បាទកត់3តែម្ដង ខ្ញុំឡើង rank បានប៉ុណ្ណឹងហើយតើអ្នកទាំងអស់គ្នាឡើង rank បានប៉ុន្មានហើយពោក81ឡើងត្រឹមប៉ុណ្ណឹងទេbye bye អ្នកទាំងអស់គ្នាសង្ឃឹមអ្នកទាំងអស់គ្នាសុខសប្បាយ។